បាទសូមគោរពជំរាបសួរដល់បងបងប្អូនអូនទាំងអស់ដែលកំពុងតែទស្សនាកម្មវិធីពន្លឺសុខភាពបាទហើយកម្មវិធីពន្លឺសុខភាពជាកម្មវិធីមួយដែលមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC ក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយបញ្ហាសុខភាពជាង20ឆ្នាំហើយជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់បាទ3ចំណុចនេះសំខាន់ណាស់បងបងប្អូនណាគឺបទពិសោធន៍ចំណេះដឹងផលិតផលបាទត្រូវតែមានតែ3ហ្នឹងបើអត់មានទេអានឹងមានការលំបាកហើយដោះស្រាយមិនបានជោគជ័យទេណាបាទអញ្ចឹងក្រុមហ៊ុន ABC យើងមានទាំង3ប្រសិនបើបងបងប្អូនបងប្អូនមានបំណងនឹងមានចំណាប់ចាប់អារម្មណ៍ចង់ដោះស្រាយសុខភាពបាទគឺតាក់ទងមកកាន់តែលេខ266ផ្លូវលេខ150ខាងក្រោយមន្ទីរពេទ្យប្រកាសសមាជចម្ងាយ250ម៉ែត្រទូរស័ព្ទមាន3ប្រព័ន្ធគឺ012 98 1125 015 98 1125 088លេខ8 98 1125បាទអញ្ចឹងយើងមាន3ប្រព័ន្ធណាអាចតំណាក់តំណងលេខទាំងអស់ហ្នឹងសុទ្ធតែមាន Telegram បាទហើយបងបងប្អូនបានជ្រាបហើយថាក្រុមហ៊ុន ABC យើងតែងតែផ្ដល់ចំណេះដឹងហើយចំណេះដឹងនោះគឺយើងធ្វើឡើងតាមរយៈប្រព័ន្ធ YouTube បាទ YouTube យើងមាន Channel របស់យើងគឺ EBC ពន្លឺសុខភាពបាទ EBC នឹងជាភាសាអង់គ្លេសហើយដកក្លៀនតិចទៅអក្សរខ្មែរពន្លឺសុខភាពប្រសិនបើបងបងប្អូនមានចំណាប់ចាប់អារម្មណ៍នៅក្នុងការស្វែងយល់តកតងសុខភាពអាចអញ្ជើញចូលមើល YouTube បានបាទវាយពាក្យថា EBC ពន្លឺសុខភាពឲ្យឃើញហើយបាទចំណែក Facebook គឺមាន2មានឈ្មោះប៉ាងលីហើ1ហើយមានឈ្មោះប៉ាងយឿន1អក្សរខ្មែរណាប៉ាងយឿនប៉ាងលីហើអក្សរអង់គ្លេសអក្សរឡាតាំងណាបាទហើយចំណែក Page ហ្នឹងមានដល់ទៅ3មាន EBC ពលិសុខភាពឈ្មោះដូច YouTube ដែរណា YouTube ក៏ EBC ពលិសុខភាព Page ក៏ EBC ពលិសុខភាពបាទ Page មួយទៀតឈ្មោះប៉ាងលីហើ Page មួយទៀតឈ្មោះប៉ាងលីហើ EBC បាទនៅក្នុងហ្នឹងមានណា Page ហ្នឹងមាន3នៅ Facebook មាន2ហើយនៅ YouTube មាន1ហើយប្រព័ន្ធទូរស័ព្ទនឹងមាន3ប្រព័ន្ធបាទបាទថ្ងៃនេះប្រធានបទដែលត្រូវលើកយកមកជម្រាបជូនបងបងប្អូនប្អូនទាំងអស់ដើម្បីស្វែងយល់សារជាថ្មីគឺជំងឺរើមកើតរើមដែលភាសាអង់គ្លេសប្រើពាក្យថា shingles មាន single ទេ shingles ឬក៏ពាក្យមួយទៀតហៅថា herpes zoster បាទ herpes zoster ក៏បានឬក៏ shingles ក៏បានបាទខ្មែរយើងបកប្រែមកថាជំងឺរើមបាទជំងឺរើមនេះតាមពិតបងបងប្អូនហ្នឹងគឺបានយល់ហើយបានដឹងហើយរកើតរើមហ្នឹងសម្បូរតាបាទប៉ុន្តែមូលហេតុហើយនឹងការដោះស្រាយហើយយល់ស៊ីជម្រៅទៅដល់ជំងឺហ្នឹងមិនទាន់ច្បាស់ទេភាគច្រើនណាអញ្ចឹងច្បាស់ក៏ធ្វើការបង្ហាញពន្យល់ដល់បងបងប្អូនប្អូនណែដល់កើតហើយហ្នឹងតើត្រូវដោះស្រាយរបៀបម៉េចរោគប្រភពដោះស្រាយតណាឲ្យបានត្រឹមត្រូវបាទអញ្ចឹងឥឡូវយើងចូលទៅដល់ប្រធានបទហ្នឹងតើអ្វីជាជំងឺរើមបាទសួរសំរួលថាតើជំងឺរើមហ្នឹងជាជំងឺអ្វីជំងឺប្រភេទណាវាមានលក្ខណៈយ៉ាងម៉េចរើមជាជំងឺរលាកដែលបង្កឡើងដោយវីរុសបាទរើមហ្នឹងជាជំងឺរលាកដែលបង្កឡើងដោយវីរុសណែដែលបង្កឲ្យមានកន្ទួលឈឺចាប់អាហ្នឹងគឺអាលៀកដោយវីរុសណាបង្កឲ្យមានកន្ទួលឈឺចាប់ពងបែកណា
វាអាចកើតឡើងនៅគ្រប់កន្លែងនៃរាងកាយបើន័យថានៅក្នុងរាងកាយយើងតណាក៏អាចកើតរើមហ្នឹងវាជាធម្មតាមើលទៅដូចជាពងបែកមួយខ្សែដែលហុំព័ទ្ធដងខ្លួនខាងឆ្វេងឬក៏ដងខ្លួនខាងស្ដាំណាបាទរើមហ្នឹងតាមពិតបើកើតនៅតណាក៏ដឹងប៉ុន្តែភាគច្រើនដងខ្លួនហ្នឹងភាគច្រើនប៉ុន្តែយើងសង្កេតមកវាអាចនៅគ្រប់ទីកន្លែងហ្នឹងគ្រាន់តែច្រើនប៉ុតនៅម្ដងខ្លួនផ្នែកក្រោយខាងឆ្វេងស្ដាំហ្នឹងភាគច្រើនតែវាអាចកើតនៅក្នុងពោះវាអាចកើតនៅកវាអាចកើតនៅក្បាលវាអាចកើតនៅមាត់វាអាចកើតនៅទ្រូងឬក៏តណាអញ្ចឹងទៅណាបាទឬក៏ជើងដៃអីអញ្ចឹងទៅណារើមកើតតណាក៏មានគ្រាន់តែភាគច្រើនជាងគេនៅនឹងដងខ្លួនឆ្វេងស្ដាំហ្នឹងបាទអញ្ចឹងនឹងរើមបងប្អូនណាសម្គាល់មើលហើយជាពិសេសហ្នឹងយើងមើលរូបភាពឃើញទេនេះហៅថារើមកើតចឹងគ្រាន់អ្នកខ្លះតិចចឹងអ្នកខ្លះធ្ងន់អ្នកខ្លះខ្លាំងអីចឹងទៅស្រាលអីចឹងទៅអាស្រ័យលើរាងកាយយើងប៉ុន្តែកើតហ្នឹងគឺតែងតែមានចញឹកញាប់ហ្នឹងយើងឃើញញឹកញាប់ទៅអ្នកកើតរើមហ្នឹងបាទរោគសញ្ញានៃជំងឺរើមឥឡូវរើមហ្នឹងមានរោគសញ្ញាយ៉ាងម៉េចបាទរោគសញ្ញាមានអារម្មណ៍ចាក់ឬក្តៅក្តៅនៅក្រោមស្បែកណាអាចកើតឡើងដោយមានកន្ទួលពេលដំបូងបាទដំបូងអាដំបូងឡើងអត់តន់វាមានពងបែកពងអីដែរអញ្ចឹងនៅម្ដុំហ្នឹងវាមានសញ្ញារៀងចាក់រៀងក្តៅក្តៅឃើញទេបាទរៀងចាក់រៀងក្តៅក្តៅអញ្ចឹងដំបូងមិនតន់កើតជាចេញកន្ទួលពងបែកអីទេណាក្នុងកំឡុងពេលដែលយើងចាប់ធ្វើទុកហ្នឹងមើលទៅតែរៀងក្តៅក្តៅរៀងចាក់កាហាយនៅកន្លែងជាពិសេសនៅតណាមួយនៃរាងកាយយើងតែម្ដុំហ្នឹងអាហ្នឹងគឺប្រហែលថ្ងៃក្រោយមកអាចហើយណាដំបូងអញ្ចឹងណាបាទជួនកាលអាច2 3ថ្ងៃជួនកាលអាច4 5ថ្ងៃអីចឹងទៅណាបាទលេចចេញមករូបរាងហ่ะបាទដំបូងមិនធាន់ទេហើយអមជាមួយនឹងគ្រុនក្តៅឈឺក្បាលអស់កម្លាំងបាទពេលដែលកើតចាប់ដើមហើយចាប់ដើមកើតមានគ្រុនហើយវាអង្ក្តៅខ្លួននេះគ្រុនអមទៅគឺអត់សូវគិតផុតអំពីអាអមជំងឺក្តៅខ្លួនគ្រុនហ្នឹងទេណាអញ្ចឹងនឹងបងប្អូនអាចយល់បាននៅរោគសញ្ញារបស់វាណាដំបូងណាបាទហើយបានក្រោយមកបានចាប់ដើមលេចជារូបរាងបាទលេចនេះលេចជារូបរាងអញ្ចឹងបាទឧបមាថាក្តៅក្នុងពោះនោះបានប្រហែលថ្ងៃក្រោយមកចាប់ដើមកើតបាទចាប់ដើមកើតទៅពោះអញ្ចឹងទៅនៅឆ្អឹងជំនីអញ្ចឹងមកនៅដៃទៅនៅកពួនជើងទៅនៅកទៅនៅតណាតៃអញ្ចឹងគ្រប់ទៅកន្លែងបើនិយាយចំបាទនឹងបងបងប្អូនអាចនឹងយល់បានណាបាទអញ្ចឹងអានេះចូលដល់កើតចេញរូបជារូបរាងឯងដំបូងមិនតាន់ទេដំបូងគ្រាន់តែដូចក្តៅកាហាយអមជាមួយគ្រុនក្តៅអញ្ចឹងទៅបាទដល់ក្រោយមកចាំអ្នកកើតមកទៅជាអញ្ចឹងដល់កើតជាអញ្ចឹងមកអានឹងយើងមើលឃើញច្បាស់ចេះនឹងភ្នែកនេះគឺរើមតែម្ដងបាទពងថ្លាមានទឹកឃើញទេវាចេញពងអញ្ចឹងពងថ្លាមានទឹកណារលាកហ្នឹងរលាកទៅជាពងថ្លាមានទឹកចាប់ដើមលិចឡើងជាចំហបាទឲ្យឃើញនឹងភ្នែកហ្នឹងពងបែកឬក៏កន្ទួលឈឺចាប់ឬក៏រមាស់បាទនៅពេលវាបែកទៅហ្នឹងគឺជួនកាលវាឈឺចាប់បាទជួនកាលរមាស់បាទរើមអញ្ចឹងណាបងប្អូន
អាមានរមាស់ក៏មានអាមានឈឺចាប់ក៏មានបាទបាទអញ្ចឹងនឹងរោគសញ្ញាណាបងបងប្អូនអាចនឹងដឹងអញ្ចឹងរោគសញ្ញាយើងសម្គាល់មើលដបងដបងអញ្ចឹងណាមានអារម្មណ៍ចាក់ចាក់ក្តៅក្តៅនៅក្រោមស្បែកតាណាមួយអញ្ចឹងទៅហើយកើតឡើងនឹងអត់ទាន់មានចេញកន្ទួលចេញអីទេណាហើយមានគ្រុនក្តៅឈឺក្បាលអស់កម្លាំងអីនឹងអមជាមួយនឹងជំងឺហ្នឹងបាទហើយបានមករយៈក្រោយមកក៏លិចឡើងណាលិចចេញនៅពងអញ្ចឹងទៅពងមានទឹកថ្លាថ្លាអញ្ចឹងបាទមកកញុំមកកញុំមកកលែងមកកលែងបាទបាទហើយក្រោយមកទៀតនឹងពងនោះក៏បែកអញ្ចឹងទៅក៏ទួលឈឺហើយមានរមាស់បាទអញ្ចឹងនឹងរោគសញ្ញាបងបងប្អូនណារោគសញ្ញានៃជំងឺថ្លើមជំងឺរើមនឹងអញ្ចឹងបាទតើជំងឺរើមកើតឡើងដោយសារអ្វីបាទឥឡូវចូលទៅដល់សំណួរសួរថាហ្នឹងកើតដោយសារអីអារើមហ្នឹងមូលហេតុអីបានកើតជំងឺរើមណាបាទរើមត្រូវបានបង្កឡើងដោយវីរុសឈ្មោះVariola ជាស្រី Variola zoster virus បាទឈ្មោះវីរុសហ្នឹងឈ្មោះថា Variola zoster virus ណាអញ្ចឹងវាមានវីរុសហ្នឹងបាទដូចទៅនឹងវីរុសបង្កឲ្យកើតជំងឺអុតស្វាយអញ្ចឹងដែរបានន័យថាវីរុសVariola zoster ហ្នឹងអានឹងវីរុសបោះអុតស្វាយហ្នឹងឯងបាទរើមកជាមួយអត់ស្វាយហ្នឹងគឺវាកើតជាលក្ខផលនៃជំងឺអត់ស្វាយហ្នឹងរើមកបើនិយាយចំណាកើតអត់ស្វាយមកមិនថ្ងៃក្រោយកើតរើមកអាហ្នឹងបាទអញ្ចឹងកើតអត់ស្វាយមុនដល់កើតអត់ស្វាយមុនមកថ្ងៃក្រោយកើតរើមហើយថ្ងៃក្រោយហ្នឹងមិនមួយថ្ងៃពីរថ្ងៃអាចកាន់ខែកាន់ឆ្នាំ10 20 30ឆ្នាំក៏មានដែរបាទប៉ុន្តែចង់និយាយថាវីរុសហ្នឹងគឺដូចវីរុសអត់ស្វាយចឹងណាបានន័យថាវាជាលទ្ធផលនៃការនៃកើតជំងឺអត់ស្វាយមុនហើយបន្ទាប់មកកើតរើមបាទអញ្ចឹងស្ដាប់ឲ្យតាន់តើជំងឺរើមកើតឡើងដោយសារអ្វីជំងឺរើមកើតឡើងដោយសារវីរុស Varicella zoster virus ដូចទៅនឹងវីរុសបង្កឲ្យកើតជំងឺអត់ស្វាយចឹងដែរបន្ទាប់ពីកើតអត់ស្វាយវីរុសស្ថិតនៅក្នុងខ្លួនអស់មួយជីវិតបានន័យថាវីរុសហ្នឹងយើងធម្មតាយើងកើតអត់ស្វាយយើងព្យាបាលអត់ស្វាយប៉ុន្តែវីរុសនឹងអត់ងាប់ទេណាវីរុសនឹងឆ្នាំពេទ្យវាយអត់ងាប់ទេណាវីរុសអីក៏វាយអត់ងាប់ដែរបើនិយាយចំទៅគាត់ថាវាអត់អាចធ្វើអីយើងបានតែបើថាឲ្យវាងាប់ដោយបាក់តេរីដោយអីអត់ទេបាទអត់ទេគឺនៅតែនឹងដូចវីរុសដាសាយអីយើងមានទៅសម្លាប់វាបានអត់ទេតែគ្រាន់តែថាពេលដែលរាងកាយយើងចាប់ដើមកសាងប្រព័ន្ធការពារបានរឹងមាំបានជំងឺនឹងវិជានៃវាអញ្ចឹងណាតែបើថាសម្លាប់វាហ្មងអត់ទេចឹងដូចគ្នាដែរអាវីរុស Varicella zoster ហ្នឹងគឺបន្ទាប់ពីយើងកើតអត់ស្វាយវានៅក្នុងខ្លួនចឹងនោះបាទក្នុងខ្លួនយើងក្នុងខ្លួនហ្នឹងមានវីរុសអត់ស្វាយហ្នឹងជាប់មកជីវិតហ្នឹងបាទហើយវីរុសហ្នឹងបាទច្រើនឆ្នាំក្រោយមកអាចធ្វើសកម្មភាពឡើងវិញណាអាចមានគេហៅថា reactivate បាទ reactivate ណាវាធ្វើសកម្មភាពឡើងវិញហើយកើតទៅជាជំងឺរើមម្ដងណាបន្ទាប់ពីហ្នឹងមកកើតរើមហើយលែងកើតអត់ស្វាយហ្នឹងតែចង់និយាយអញ្ចឹងណាបាទអញ្ចឹងនិយាយដោយខ្លីថាអាជំងឺរើមនេះវាជាលក្ខផលរបស់ជំងឺអត់ស្វាយបាទគឺកើតឡើងដោយសារតែវីរុសអត់ស្វាយហ្នឹងធ្វើសកម្មភាពឡើងវិញហើយអាចធ្វើសកម្មភាពឡើងវិញហ្នឹង
អាចយូរឆ្នាំបាទមួយឆ្នាំពីរឆ្នាំ5ឆ្នាំ10 20 30ឆ្នាំក្រោយបាទគឺវាចាប់ដើមព្រោះអានឹងវានៅក្នុងភ្នាក់ប្រព័ន្ធប្រសាទជាតិលេខារបស់យើងវានៅក្នុងហ្នឹងវារស់ហ្នឹងអត់ទៅណាទេហើយដល់វាធ្វើសកម្មភាពឡើងវិញវាកើតនៅកន្លែងហ្នឹងហើយពេលណាដែលវាអាចកម្រើកឡើងវិញនិយាយភាសាថ្ងៃស្អាតថាវាកម្រើកវិញណាអញ្ចឹងកើតរឿមនៅកន្លែងហ្នឹងតែម្ដងបាទអានឹងបញ្យលជូនបងបងប្អូនបានជ្រាបអញ្ចឹងណាបាទអញ្ចឹងនឹងលទ្ធផលនៃការជំងឺរើមហ្នឹងគឺដោយសារតែវីរុសវាធ្វើសកម្មភាពឡើងវិញហើយវីរុសហ្នឹងគឺបោះវីរុសអត់ស្វាយនឹងឯងបាទអានឹងគេហៅVaricella Zoster virus បាទ Varicella Zoster virus អញ្ចឹងវីរុសហ្នឹងដំបូងវីរុសអត់ស្វាយទេបាទអញ្ចឹងកើតអត់ស្វាយអញ្ចឹងគេរូបភាពទាំងម្ដាយទាំងកូនឯណាបន្តក្រោយមកបានកើតទីជារើមដែលវានៅក្នុងខ្លួនហ្នឹងហ៎ឆ្នាំទៅបាទតើជំងឺរើមអាចឆ្លងដែរទេណាសំណួរសួរអាជំងឺនឹងឆ្លងទេណាចម្លើយឆ្លើយថាជំងឺរើមមិនឆ្លងទេអ្នកមិនអាចកើតជំងឺរើមពីនរណាម្នាក់បានទេប៉ុន្តែអ្នកអាចកើតជំងឺអត់ស្វាយទៅវិញពីអ្នកកើតជំងឺរើមប្រសិនបើប៉ះពាល់ផ្ទាល់ជាមួយនឹងទឹករងៃពីពងបែកនៃជំងឺរើមហើយណាករណីនេះអាចកើតឡើងប្រសិនបើអ្នកមិនដែលកើតជំងឺអត់ស្វាយនោះមានន័យថាចេះមានន័យថាយើងឧបមាទៅលើមនុស្សម្នាក់ហ្នឹងមកប៉ះមកប៉ះអាពងបែកហ្នឹងណាបាទមកប៉ះពងបែកហ្នឹងអញ្ចឹងសួរសំណួរសួរថាតើគាត់ឆ្លងទៅជំងឺរើមទេថារើមអត់ទៅឆ្លងទេបាទគាត់អត់អាចឆ្លងជំងឺរើមទេប៉ុន្តែគាត់អាចកើតជំងឺអត់ស្វាយបាទអានឹងក្នុងករណីដែលគាត់អាចកើតជំងឺអត់ស្វាយហ្នឹងគឺនៅពេលណាដែលរាងកាយគាត់នេះអត់ដែលកើតជំងឺអត់ស្វាយសោះឧទាហរណ៍តាមជីវិតរបស់គាត់តាំងពីតូចមករហូតដល់អាយុប្រហែល10ឆ្នាំអីហ្នឹង20ឆ្នាំអីហ្នឹងណាគាត់អត់ដែលកើតអត់ស្វាយទេហើយដល់ពេលគាត់ទៅប៉ះនេះអាពងបែកហ្នឹងអាពងបែកនៃជំងឺរើមហ្នឹងណាបាទបើគាត់ប៉ះទឹករងៃហ្នឹងនឹងគាត់ប្រឈមកើតជំងឺអត់ស្វាយម្ដងឃើញទេព្រោះគាត់ប្រឈមកើតជំងឺអត់ស្វាយហើយបន្ទាប់ពីកើតជំងឺអត់ស្វាយគាត់ព្យាបាលជាទៅអាមេរោគនៅក្នុងខ្លួនគាត់ក៏អាចកើតជំងឺរើមដែរណែច្រើនឆ្នាំក្រោយមកគាត់អាចកើតជំងឺរើមដែរឃើញទេអញ្ចឹងឲ្យយល់ពីគេហៅថាខ្សែចង្វាក់នៃដំណើរការឆ្លងដំណើរការកើតហ្នឹងណាបងប្អូនណាបាទហើយសំណួរសួរថាតើគាត់អាចកើតឆ្លងជំងឺរើមទេថាអត់ឆ្លងទេគាត់នឹងនោះបាទពួករើមនឹងអត់ចេះឆ្លងទេប៉ុន្តែបើមាននរណាម្នាក់មកប៉ះចំអាកន្លែងពងបែកហ្នឹងបាទគឺថាប្រឈមកើតជំងឺប៉ុន្តែជំងឺអត់ស្វាយប៉ុន្តែសម្រាប់អ្នកដែលគាត់អត់ធ្លាប់កើតអត់ស្វាយទេណាបាទសម្រាប់អ្នកដែលគាត់អត់ធ្លាប់កើតអត់ស្វាយទេបើសិនតែគាត់ធ្លាប់កើតអត់ស្វាយគាត់មិនកើតទេព្រោះនៅពេលដែលមនុស្សកើតអត់ស្វាយហើយប្រព័ន្ធការពារហ្នឹងវាស្គាល់ហើយស្គាល់វីរុសហ្នឹងហើយអញ្ចឹងមនុស្សនឹងអត់អាចកើតអត់ស្វាយតទៀតទេព្រោះគាត់មានមេរោគអត់ស្វាយក្នុងខ្លួនហើយហ្នឹងបាទនឹងចង់ពន្យល់ជូនអញ្ចឹងឲ្យបងប្អូនបានជ្រាបណាបាទនឹងតកតងទៅនឹងរឿងជំងឺរើមនេះបាទបាទលើពងបែកហ្នឹងហើយជំងឺរើមនេះពេលដែលយើងអាចឧបមាថាវាលែងឆ្លង
វាលែងឆ្លងឲ្យនរណាម្នាក់កើតជំងឺអត់ស្វាយហ្នឹងគឺថានៅពេលដែលវាពងបែកហើយបែកក្រៀមអស់ហើយនឹងលែងឆ្លងហើយប៉ុន្តែបើនៅទឹកអញ្ចឹងអត់បានទេបាទនៅទឹកអញ្ចឹងអូម៉ាត់នៅពងបែកអញ្ចឹងហើយអ្នកណាម្នាក់ទៅប៉ះអាទឹករងីហ្នឹងព្រោះនៅក្នុងទឹករងីហ្នឹងវាមានវីរុសអញ្ចឹងគាត់អាចដោយវីរុសមកហើយបាទគាត់អាចដោយវីរុសមកគាត់អាចកើតជំងឺអត់ស្វាយអានឹងចង់ពន្យល់ជូនអញ្ចឹងណាតែបើគាត់កើតរើមកអត់ទេអត់កើតទេបាទចាំនិយាយចឹងតើជំងឺរើមអាចគ្រោះថ្នាក់ដល់ជីវិតទេជំងឺរើមកម្រគ្រោះថ្នាក់ណាស់បាទមានមួយករណីក្នុងចំណោម1000ករណីហើយកើតចំពោះមនុស្សចាស់អាយុចាស់ពី70ឆ្នាំឡើងដែលនាំឲ្យមានបញ្ហាសួតហឹងតិចងងឹតភ្នែកនិងរលាកខួរក្បាលឲ្យស្លាប់បាទមានន័យថាជំងឺរើមនេះបើយើងនិយាយទៅมันងាយទេបាទมันងាយនឹងឲ្យគ្រោះថ្នាក់ទេពីព្រោះនៅពេលដែលមនុស្សកើតនឹងហើយគាត់ត្រូវព្យាបាលហើយគាត់មិនអាចនៅស្ងៀមបានទេតែបើទុកអត់ព្យាបាលអានឹងអាចគ្រោះថ្នាក់ណាប៉ុន្តែយើងចង់សំណួរសួរថាវាគ្រោះថ្នាក់នេះចង់និយាយថាយើងព្យាបាលហើយប៉ុន្តែអាចគ្រោះថ្នាក់ទេបាទមិនមែនអត់ព្យាបាលទេយើងព្យាបាលហើយអាចគ្រោះថ្នាក់ទេមានករណីគ្រោះថ្នាក់នឹងប៉ុន្តែកម្រណាស់យើងព្យាបាលអីក៏ដោយនៅតែមានករណីគ្រោះថ្នាក់អញ្ចឹងប៉ុន្តែវាកម្រមហាកម្រមាននេះតែ1000មានតែ1ទេ1000មានតែ1ទេហើយ1ហ្នឹងគឺមនុស្សចាស់ទៀតបាទមនុស្សចាស់ហ្នឹងគាត់មានជំងឺគាត់មានជំងឺធម្មតាវ័យចាស់គាត់មានជំងឺនេះជំងឺនោះអញ្ចឹងណាដល់ពេលកើតតែជំងឺរើមហ្នឹងគាត់កាន់តែធ្ងន់ទៅបាទគាត់កាន់តែធ្ងន់ធ្វើឲ្យប៉ះពាល់ទៅដល់សួតធ្វើឲ្យប៉ះពាល់ទៅដល់តិចងងឹតភ្នែកលាកស្រោមខួរបាទកើតជំងឺ stroke អីជាដើមឡាក់អញ្ចឹងទៅហ្នឹងគឺតាក់ទងនឹងគ្រោះថ្នាក់ដោយសារតែគាត់វ័យចាស់នោះឯងតែបើថាក្មេងៗគេព្យាបាលជាឲ្យវាមិនអីទេបាទគេនេះវ័យចាស់អញ្ចឹងវ័យចាស់អញ្ចឹងគាត់ធ្ងន់ណាគាត់មានជំងឺស្រាប់ហើយប្រព័ន្ធការពាររបស់គាត់ខ្សោយផងកាលណាចាស់ទៅបាទប្រព័ន្ធការពារគាត់ធ្លាក់មិនដូចក្មេងទេប្រព័ន្ធការពារក្មេងនោះខ្លាំងអញ្ចឹងវាឆាប់ជាហើយចាស់នឹងមានជំងឺស្មុគស្មាញច្រើនវាពិបាកដែរហ្នឹងបាទនឹងចង់បញ្ជាក់ជូនអញ្ចឹងណាតើជំងឺរើមអាចជាសះស្បើយក្នុងរយៈពេលប៉ុន្មានបាទមានអ្នកសួរថានឹងជារយៈពេលប្រមាណទៅណាក្នុងករណីភាគច្រើនពីពេលវេលាដែលរោគសញ្ញាដំបូងដល់ស្បែកបានជាសះស្បើយនោះអាចត្រូវការពេល3ទៅ5សប្តាហ៍បាទប៉ុន្តែករណីខ្លះអ្នកជំងឺអាចជាក្នុងរយៈពេល2សប្តាហ៍ក៏មានណាជំងឺរើមនៅតែបង្ហាញការឈឺចាប់និងស្លាកស្នាមនៅកន្លែងដែលកើតទោះបីពងបែកឬកន្ទួលបានជាសះស្បើយក៏ដោយដូច្នេះវាត្រូវការពេលវេលាយូរដើម្បីបាត់ការឈឺចាប់ទាំងស្រុងបាទមានអ្នកឆ្ងល់ទៅឆ្ងល់ទៅជាហើយនៅឫឈឺអាហ្នឹងនៅឈឺអញ្ចឹងណានៅកន្លែងហ្នឹងជាសះហើយនឹងក៏នៅឈឺដែរវាព្រោះធម្មតាកាលណារលាកវាប៉ះពាល់ប្រសាទប្រព័ន្ធប្រសាទណាប្រព័ន្ធប្រសាទនៅលើស្បែកហ្នឹងអញ្ចឹងនៅក្តៅនៅកាហាយឈឺហ្នឹងអាចបន្តរយៈពេលយូរហ៎បាទប៉ុន្តែនិយាយរឿងជាហ្នឹងបើជាទូទៅពី3ទៅ5សប្តាហ៍ណាបានន័យថាវាក្នុងចន្លោះពី1ខែកន្លះអីណា1ខែកន្លះអីហ្នឹងចន្លោះប៉ុណ្ណាបាទ1ខែកន្លះអីជាអ្នកខ្លះអាចលឿនជាងហ្នឹងក៏អាចថាបានដែរបាទអញ្ចឹងនឹងបងប្អូន
មានសំណួរសួររយៈពេលប្រហែលជាហ្នឹងចន្លោះពីមួយខែកន្លះណាចន្លោះហ្នឹងណាភាគច្រើនចន្លោះហ្នឹងប៉ុន្តែអាចលឿនជាងហ្នឹងបាទអាចលឿនជាងហ្នឹងហើយកុំភ័យណាបើទោះបីជាហើយក៏នៅតែឈឺដែរណាស្លាកស្នាមនៅមានតម្របាត់ទៅវិញយូរបាទហើយអាចឈឺចាប់នៅកន្លែងដែលកើតហ្នឹងក៏នៅមានដែរណាមិនទាន់បាត់ភ្លាមភ្លាមទេបាទនឹងចង់បញ្ជាក់ជូនបងបងប្អូនបានជ្រាបអញ្ចឹងកុំឲ្យឆ្ងល់ទៀតឆ្ងល់ថាចុះមិនក៏ក្រជាអាហ្នឹងគឺវាលៀកវាប្រព័ន្ធប្រសាទនៅអញ្ចឹងហើយប៉ុន្តែបើសិនសម្រាប់អ្នកដែលគាត់ចង់ជាលឿនយើងមានវិធីសាស្ត្រអានឹងបើចង់ឲ្យលះហាស់លឿនឆាប់ជាហើយជាហ្នឹងគឺបាត់ជាចាប់លឿនអាហ្នឹងវាប្រើផលិតផលក្នុងឯងតែខ្ញុំបាទនឹងពន្យល់នៅផ្នែកខាងក្រោយណាបាទអញ្ចឹងនឹងសំណួរដែលសួរហើយចម្លើយក៏មាននៅក្នុងនឹងស្រាប់បាទបាទជាហើយអញ្ចឹងក៏នៅស្នាមដែរហ្នឹងមិនងាយបាត់ទៅវិញយូរទៅកាពេលយូរដើម្បីបាត់តើមានអ្វីនឹងកើតឡើងបើជំងឺរើមទុកមិនបានជាបាទឧទាហរណ៍ថាកើតរើមមកប៉ុន្តែអត់ជាបាទឯងឧទាហរណ៍អញ្ចឹងណាបាទយើងមិននិយាយថាជាបាទបើជាបាទវាជាអីប៉ុន្តែគាត់អត់ជាបាទទុកអញ្ចឹងអានឹងអត់បានដែរបើទុកមិនបានជាបាលទេជំងឺរើមអាចបង្កឲ្យមានបញ្ហាស្មុគស្មាញគ្រោះថ្នាក់បាទដូចជារលាកសួតអានឹងអាចកើតឡើងរលាកជាលិកាគូក្បាលអាចកើតឡើងកើតជំងឺ stroke ស្លាប់ជំងឺខ្លួនឯងអាលាកទៅវាប៉ះពាល់សរសៃឈាមរបស់គូក្បាលបាទហើយអាចកើតជំងឺរលាកដោយបាក់តេរីផ្សេងទៀតនាំឲ្យរាងកាយអាចគ្រោះថ្នាក់ដល់ជីវិតបានដូច្នេះត្រូវការវិធានការព្យាបាលបើកើតជំងឺរើមហើយនោះបាទនេះថាសំណួរសួរថាបើទុកអត់ព្យាបាលនឹងវាគ្រោះថ្នាក់ទេចម្លើយទៅខ្លីថាគ្រោះថ្នាក់ហ្នឹងអត់ព្យាបាលបានទេត្រូវតែព្យាបាលណាលើកលែងតែកើតចេះតិចតួចអីហ្នឹងបានអីទេណាតែបើកើតទុកយូរទៅអាចរៀលដាល់ធ្ងន់ទេថាអញ្ចឹងយើងព្យាបាលកុំទុកណាកុំទុកព្រោះអាចមានបញ្ហាដែលនឹងចង់បញ្យល់ជូនបងបងប្អូនបានជ្រាបអញ្ចឹងណាអ្នកកើតជំងឺរើមហើយហ្នឹងគឺត្រូវយល់ណាកុំតែទុកមើលណាហើយចង់និយាយអញ្ចឹងណាបាទអញ្ចឹងនឹងបញ្ជាក់ជូនបងបងប្អូនបានជ្រាបណាបាទនេះអានឹងធ្ងន់ធ្ងរកើតរើមធ្ងន់ធ្ងរអានឹងកើតអញ្ចឹងអ្នកខ្លះឡងអូបាទក្តៅខ្លួនគ្រុនហើយជួចាប់កន្លែងនេះនឹងខ្លាំងរបៀបព្យាបាលជំងឺរើមបាទឥឡូវចូលទៅដល់ថាតើត្រូវព្យាបាលរបៀបម៉េចជំងឺរើមហ្នឹងបាទលើកបងៗបងៗមើលណាបាទជំងឺរើមនេះទី1គឺត្រូវប្រើថ្នាំអត់ចោលថ្នាំពេទ្យទេបាទថ្នាំហ្នឹងគេប្រើពពួកថ្នាំគេហៅថាអង់ទីវ៉ៃរុសណាអង់ទីវ៉ៃរុសណាអង់ទីវ៉ៃរុស medication medicine ណាថ្នាំហ្នឹងប្រឆាំងនឹងវីរុសបាទប្រឆាំងវីរុសនឹងដូចពួកអាស៊ីក្លូវីអីចឹងទៅពពួកហ្វាមក្លូវីហ្វាមស៊ីក្លូវីអីចឹងទៅប៉ុន្តែថ្នាំហ្នឹងមិនមែនសម្លាប់វីរុសបានទេណាគ្រាន់តែគ្រប់គ្រងវាតែប៉ុណ្្នឹងឯងបាទហើយដូច្នេះហើយបានដែលជំងឺរើមណាវីរុសរើមហ្នឹងអាវីរុសរើមវានៅក្នុងខ្លួនយើងដដែលទេបាទវារុសអត់ស្វាយរើមនឹងវានៅក្នុងខ្លួនយើងដដែលនឹងឯងវាអត់ស្លាប់ទេគាត់ប្រក្រាបវាបានកុំឲ្យវាធ្វើសកម្មភាពតទៀតឃើញទេបាទនឹងពួកថ្នាំហ្នឹងគេត្រូវប្រើហើយហើយគេប្រើថ្នាំផ្សេងៗដើម្បីឲ្យវាតិចអីចឹងទៅណិតតិចខ្លួនអីចឹងទៅ
កុំឲ្យក្តៅពេកកុំឲ្យគ្រុនអីអាហ្នឹងគេផ្សំទៅជាមួយណាប៉ុន្តែឆ្នាំដែលសំខាន់ហ្នឹងត្រូវវាយប្រហារប្រឆាំងនឹងវីរុសហ្នឹងហើយហើយវាយប្រហារយ៉ាងណាក៏វាមិនស្លាប់ដែរគ្រាន់តែថាវាលែងធ្វើសកម្មភាពបាទវាលែងធ្វើសកម្មភាពអញ្ចឹងអាការរលាកបន្តទៀតហ្នឹងវាអត់មានទេណាអឺហើយអឺតាក់ទងទៅនឹងពេលខ្លះគេប្រើពពួកអឺថ្នាំក្រែមថ្នាំក្រែមដើម្បីលាបណាដូចក្នុងរូបភាពនឹងអញ្ចឹងណាលាបនឹងលាបគ្រាន់ឲ្យវាតិចអីអញ្ចឹងណាបាទលាបគ្រាន់អញ្ចឹងទេมันអាចនឹងលាបថាឲ្យវាជាអីទេគ្រាន់ឲ្យវាតិចណាចង់និយាយអញ្ចឹងបាទកុំឲ្យក្តៅព្រោះអារឿងមិនក្តៅនៅកន្លែងហ្នឹងក្តៅដូចភ្លើងអញ្ចឹងបាទក្តៅដូចភ្លើងអញ្ចឹងបាទនឹងប្រើថ្នាំណាបងប្អូនគេប្រើប្រភេទហ្នឹងប៉ុន្តែសំណួរសួរថាចុះប្រើថ្នាំហ្នឹងគ្រប់គ្រាន់ទេចម្លើយទៅវិញថាអត់ទាន់គ្រប់គ្រាន់ទេពីព្រោះការរលាកដែលបានកើតឡើងហើយវានៅតែមានហើយវាស៊ីសងទៅលើសមត្ថភាពរបស់រាងកាយយើងវាមានកម្លាំងខ្សោយខ្លាំងប៉ុណ្ណាបើសិនតែកម្លាំងខ្សោយរបស់រាងកាយយើងខ្សោយវាអត់ងាយជាអាមេរោគវាលែងធ្វើការហើយអាលាកតទៀតវាលែងហើយប៉ុន្តែអាជាសះអាលាកកឡងមកណាអាលាកកឡងមកដែលវាមិនទាន់ជាសះហ្នឹងវាអត់ជាវានៅចឹងវានៅតបៅវានៅយូចឹងតែខ្លះអាចចូលបើកាន់ខែខ្លះ3 4 5ខែមិនទាន់ជាដាច់ផងក៏មានដែរតែអានឹងមកពីអីមកពីសមត្ថភាពសះរបស់រាងកាយហ្នឹងវាធ្លាក់ពេកណាអានឹងចង់ពន្យល់ជូនចឹងហើយបាននៅក្នុងគោលការណ៍ព្យាបាលថ្នាំពេទ្យគឺត្រូវប្រើអត់ចោលទេប៉ុន្តែមិនគ្រាន់តែប្រើថ្នាំពេទ្យទេគេបន្ថែមពួកផលិតផលនេះបាទគេត្រូវតែប្រើផលិតផលជាដាច់ខាតមូលហេតុដែលប្រើដូចបានលើកឡើងអញ្ចឹងដើម្បីឲ្យរាងកាយហ្នឹងវាមានការផ្សះបាទវាមានកម្លាំងផ្សះគ្រប់គ្រាន់ឧបមាថាលើកម្លាំងផ្សះរាងកាយវាធ្លាក់ក្រោមហាហើយដល់អញ្ចឹងជំងឺហ្នឹងវាអត់ងាយជាទេអាជំងឺរលាកហ្នឹងណាបាទហេតុដូច្នេះហើយបានយើងប្រើប្រាស់ផលិតផលអស់នេះបំណងរបស់យើងពិតប្រាកដគឺដើម្បីជ្រោងកម្លាំងផ្សះរបស់រាងកាយនឹងឲ្យខ្លាំងតែកាលណាកម្លាំងផ្សះរបស់រាងកាយនឹងវាខ្លាំងអាជំងឺនឹងវាឆាប់ជាណាអញ្ចឹងយើងប្រើណាពួក spirulina maca ពួកទឹក chlorophyll ពួក ester C ពួក IG6 អីហ្នឹងបាទទឹកដោះគោដំបូងឲ្យលាងជាតិពុលអីតាមលទ្ធភាពដែលអាចធ្វើទៅបានទៅប៉ុន្តែសំខាន់បំផុតគឺផលិតផល4មុខនឹងគឺសំខាន់ណាស់ប្រើទៅឆាប់ជាហើយជាលឿនហើយអត់ស្នាមទៀតបាទឆាប់ជាហើយអត់ស្នាមទៀតណាអានេះចង់ពន្យល់ជូនបងប្អូនពុទ្ធបានជ្រាបអញ្ចឹងណាអញ្ចឹងហើយបានថាអ្នកដែលយល់កន្លងមកប្រើជាលឿនណាបាទជាលឿនណាដាក់ឆ្នាំពេតាមហ្នឹងទៅហើយដាក់ផលិតផលទៅលឿនហើយលឿនហើយអាការឈឺចាប់ហ្នឹងគឺរយៈពេលខ្លីបំផុតអាសំណល់សល់បន្ទាប់ជាហើយវានៅឈឺណាប៉ុន្តែវាឆាប់ជាឆាប់អាឈឺសះហ្នឹងអ្នកខ្លះលេង3ខែអីនៅឈឺឡើយកន្លែងហ្នឹងម្ដុំហ្នឹងនៅស្ទាបទៅឈឺនៅក្តៅឡើយបាទអញ្ចឹងដល់ប្រើផលិតផលហ្នឹងឆាប់ជាណាបាទអញ្ចឹងនឹងបញ្យលជូនបងប្អូនបានជ្រាបតកតងទៅនឹងការព្យាបាលជំងឺរើមហ្នឹងវានេះថាយើងត្រូវតែប្រើឱសថបាទប្រើឱសថឲ្យថ្នាំលាបអីក៏លាបទៅបើមិនអញ្ចឹងទេវាក្តៅពេកយើងមានអាតកអីដាក់ទៅអាតិចខ្លះអញ្ចឹងក៏មិនអីដែរអាហ្នឹងណាយើងមានថង់ថ
ង់ដាក់ទឹកកកដើម្បីស្អំកុំឲ្យក្តៅពេកអញ្ចឹងអានឹងគឺប្រើទៅវាមិនតោះកកអីទេដើម្បីជំនួយកុំឲ្យវាក្តៅពេកតែប៉ុណ្ណឹងប៉ុន្តែអ្វីសំខាន់ត្រូវប្រើពពួកអង់ទីវីរុសហ្នឹងថ្នាំពេទ្យហ្នឹងបាទហើយចង់ឲ្យជាឆាប់ហ្នឹងត្រូវប្រើផលិតផលអស់ហ្នឹងដើម្បីអីដើម្បីឲ្យជាហើយកុំឲ្យមានការឈឺចាប់សល់ការឈឺចាប់យូរហើយក៏អាស្នាមហ្នឹងក៏បាត់លឿនដែរបាទស្នាមបាត់លឿនដែរណាបាទហើយត្រូវអនុវត្តគោលការណ៍សុខភាពនឹងតមចំណីអាហារបាទជំងឺនឹងតមសិនទៅដូចជាគ្រឿងសមុទ្រក្តាមគ្រុំងាវបង្កងបង្គាអីកុំតាន់អស់ព្រោះអាជំងឺចឹងចឹងវាដាក់ទៅវាអាចនឹងធ្វើទុកយើងបាទហូបកែបអីហោហាមហូបកែបសាច់មាន់ទាសុទ្ធសាច់គោសាច់ព្រៃអីជាដើមឡាក់ហើយហាមប៉ះពាល់វត្ថុធាតុដែលមានបញ្ហាធ្ងន់ធ្ងរហាមប៉ះពាល់ថ្នាំពុលសារធាតុគីមីផ្សេងផ្សេងទៀតបាទអញ្ចឹងនឹងគ្រាន់តែជាគោលការណ៍អនុវត្តបន្ថែមដើម្បីជំនួយណាបាទបើសិនតែបងប្អូនត្រូវការដោះស្រាយកើតជំងឺរើមនឹងហើយមិនដឹងថាអូដោះស្រាយតាណាដែលព្យាបាលរបៀបបិចអវជាសះស្បើយទាំងស្រុងឲ្យវាលឿនដើម្បីធ្វើការងារបាននឹងគេកុំឲ្យវានៅយូរហើយកុំឲ្យវានៅស្នាមអញ្ចឹងអានឹងសុំអញ្ជើញតាក់ទងមកលេខទូរស័ព្ទរបស់ក្រុមហ៊ុនឬក៏តាមផេកតាម Facebook អីយ៉ាងណានៅក្នុងនោះមានអស់ហើយណាហើយកុំភ្លេចបានទស្សនាខ្សែវីដេអូនេះហើយជួយ Share តគ្នាផងដើម្បីឲ្យបងប្អូនបងប្អូនដទៃហ្នឹងគាត់បានចេះបានដឹងបានស្វែងយល់ហើយ YouTube នេះគឺជា YouTube ផ្ដល់ចំណេះដឹងផ្នែកសុខភាពបាទ EBC ពន្លឺសុខភាពណាអញ្ចឹងបងប្អូនបងប្អូនជួយប្រាប់តគ្នាផងដើម្បីឲ្យគាត់បានចេះបានដឹងបានយល់ព្រោះពេលដែលយើងចេះដឹងយល់ហ្នឹងសម្រាប់ចិត្តវាត្រឹមត្រូវបាទការព្យាបាលហ្នឹងក៏លឿនវាឆាប់ជាអញ្ចឹងទៅអ្នកគាត់គាត់កើតជំងឺរើមហ្នឹងអូបាទមាន4 5ខែនៅមិនទាន់ជាផងក៏មានដែរនៅឈឺនៅអីចឹងក៏មានដែរបាទអានឹងអញ្ចឹងហើយបានមកពីគាត់អត់ដឹងពីវិធីសាស្ត្រក្នុងការព្យាបាលណាបាទអញ្ចឹងសូមអញ្ជើញតាក់ទងណាបងបងប្អូនជួយ Share តគ្នាបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅប្រធានបទក្រោយទៀតបាទ